សង្ស័យស្រវឹងស្រាខ្លាំងបើករថយន្តបុករះរថយន្ត3គ្រឿងទៀតដែលចតស្ងៀមបណ្ដាឲ្យរងការខូចខាតបុរសម្នាក់សង្ស័យស្រវឹងស្រាខ្លាំងបានបើករថយន្តលុចស៊ី OX 331គ្រឿងបោះពួយយ៉ាងលឿនរេចង្កោតទៅបុករះរថយន្តចំនួន3គ្រឿងទៀតបន្តកន្ទុយគ្នាដែលចតស្ងៀមតាមចិញ្ចើមផ្លូវបណ្ដាឲ្យរថយន្ត1គ្រឿងរងការខូចខាតធ្ងន់ធ្ងរហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 10:40 នាទីយប់ថ្ងៃទី28ខែកក្កដាឆ្នាំ2022នៅតាមបណ្ដោយផ្លូវបេតុងថ្មីជិតនឹងបូរីវ៉ារីណា3សង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញរថយន្ត Highlander 1គ្រឿងនិងរថយន្តប្រុស2គ្រឿងបានចតនៅតាមចិញ្ចើមផ្លូវទិសដៅលិចកើតនៅចំណុចកើតហេតុខាងលើខណៈនោះក៏មានរថយន្តលុចស៊ី OX 331គ្រឿងពណ៌សពាក់ស្លាកលេខភ្នំពេញ 2AH3111 បើកបរដោយបរិមម្នាក់ដែលគេសង្ស័យថាស្រវឹងស្រាខ្លាំងដោយធ្វើដំណើរទិសដៅពីកើតទៅលិចស្រាប់តែរីចង្កោតទៅបុករថយន្តប្រុស1គ្រឿងពណ៌ប្រផេះពាក់ស្លាកលេខភ្នំពេញ 2AS8266 ពីក្រោយពេញទំហឹងរុញទៅបុករថយន្តប្រុស1គ្រឿងទៀតពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 2BC4098និងបន្តរុញទៅបុករថយន្ត Highlander ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2Y3945 មួយគ្រឿងទៀតបណ្ដាឲ្យរថយន្តប្រុសមួយគ្រឿងរងការខូចខាតធ្ងន់ធ្ងរក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋាននិងសមត្ថកិច្ចជំនាញមកដល់កន្លែងកើតហេតុបានឲ្យភាគីរថយន្តរងគ្រោះនិងរថយន្តបង្កធ្វើការសម្រុះសម្រួលគ្នាដោយភាគីខាងរថយន្តប្រុសមួយគ្រឿងនិងរថយន្ត Highlander ដែលខូចខាតបន្តិចបន្តួចម្ចាស់មិនទាសំណងនោះទេនៅសល់តែរថយន្តប្រុសមួយគ្រឿងទៀតរងការខូចខាតធ្ងន់ធ្ងរត្រូវសមត្ថកិច្ចឲ្យភាគីបង្កធ្វើការសម្របសម្រួលគ្នាបន្តទៀត។